ស្ពានឆ្លងទន្លេមេគង្គក្នុងខេត្តក្រចេះតម្លៃ111លានដុល្លារបច្ចុប្បន្នសង់បាន 76% ហើយស្រាសរទុនជួបជុំបានយូរកិច្ចត្រឹមខែកក្កដាឆ្នាំ2024នេះគម្រោងសាងសង់ស្ពានឆ្លងកាត់ទន្លេមេគង្គក្នុងខេត្តក្រចេះតម្លៃ111លានដុល្លារអាមេរិកសម្រេចបាន 55.83% ហើយខណៈផ្លូវតភ្ជាប់សម្រេចបាន 41.81% នេះបញ្ជាក់តាមវឌ្ឍនភាពការងារដែលបានបង្ហោះលើបណ្ដាញសង្គម Facebook ផ្លូវការរបស់សម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជានៅថ្ងៃទី1ខែកក្កដាឆ្នាំ2024សម្ដេចធិបតីហ៊ុនម៉ាណែតបានដឹងថាគម្រោងសាងសង់ស្ពានឆ្លងកាត់ទន្លេមេគង្គនៅខេត្តក្រចេះនៅផ្លូវតភ្ជាប់មានហេដ្ឋារចនាសម្ព័ន្ធដូចជាទី1ស្ពានឆ្លងកាត់ទន្លេមេគង្គខេត្តក្រចេះមានប្រវែង 1,761 ម៉ែត្រស្ថិតនៅស្រុកចិត្តបុរីនិងស្រុកព្រែកប្រសពសម្រេចបាននឹងទី2ផ្លូវតភ្ជាប់នៅផ្លូវខ្នែងទៅកាន់ក្រុងក្រចេះខេត្តក្រចេះមានប្រវែងសរុប 33.459 គីឡូម៉ែត្រសម្រេចបាន 41.81% ហើយសម្ដេចធិបតីបានបន្តថាស្ពានឆ្លងកាត់ទន្លេមេគង្គក្រចេះនេះដែរបច្ចុប្បន្នសម្រេចបាន 55.83% នោះគ្រោងបញ្ចប់ការសាងសង់ឲ្យបានមុនខែកញ្ញាឆ្នាំ2026ខាងមុខនេះសម្ដេចធិបតីក៏បានចាត់ទុកថាផ្លូវស្ពានគឺជាសរសៃឈាមនៃសេដ្ឋកិច្ចជាតិនិងជាអត្តភាពកលឹះទី2ក្នុងចំណោមអត្តភាពកលឹះទាំង5មនុស្សផ្លូវទឹកភ្លើងនិងបច្ចេកវិទ្យានៃយុទ្ធសាស្ត្របច្ចកោណដំណាក់កាលទី1ដោយនៅក្នុងកិច្ចការអត្តភាពទី2នៃបច្ចកោណទី2គឺការលើកកម្ពស់ការតបភ្ជាប់និងការបង្កើនប្រសិទ្ធភាពនៃវិស័យដឹកជញ្ជូនដែលមានគោលដៅយុទ្ធសាស្ត្រផ្តោតលើការបន្តកសាងនិងពង្រឹងមូលដ្ឋានគ្រឹះតាមរយៈការបង្កើនប្រសិទ្ធភាពហេដ្ឋារចនាសម្ព័ន្ធគ្រប់គ្រងនិងការកសាងព្រមទាំងការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធថ្មីៗស្រាសរទុនជួបជុំបានយូរ